នៅពេលដែលលោកអ្នកចង់ធ្វើការផ្ទេរមុខមនុស្សពីតុមួយទៅកាន់តុមួយទៀតលោកអ្នកត្រូវចូលទៅកាន់ផ្នែក Order ឬចុចទៅលើប៊ូតុង More Function ដែលនៅខាងចុងនៃមុខមនុស្សដែលលោកអ្នកចង់ធ្វើការផ្ទេរឬលោកអ្នកអាចធ្វើការអូសមុខមនុស្សទៅផ្នែកខាងឆ្វេងបន្ទាប់មករើសប៊ូតុង More ចុចលើ Transfer ដើម្បីធ្វើការផ្ទេរនៅក្នុងផ្នែក Transfer លោកអ្នកអាចធ្វើការផ្ទេរមុខមនុស្សទៅកាន់តុផ្សេងដែលកំពុងមានការកម្មង់ដោយជ្រើសរើសយកពាក្យ Existing Order រួចរើសយកតុណាមួយដែលលោកអ្នកចង់ផ្ទេរទៅបន្ទាប់មកចុចទៅលើប៊ូតុង Apply លោកអ្នកក៏អាចធ្វើការផ្ទេរមុខមនុស្សទៅកាន់តុមួយផ្សេងទៀតដែលនៅទំនេរដោយធ្វើការជ្រើសរើសយកពាក្យ New Order បន្ទាប់មករើសយកតុណាមួយដែលលោកអ្នកចង់ផ្ទេរទៅរួចចុចទៅលើប៊ូតុង Apply មនុស្សដែលលោកអ្នកបានផ្ទេរនឹងមានបញ្ជាក់ឈ្មោះតុដែលបានធ្វើការផ្ទេរមក